ជំរាបសួរអតិថិជនរបស់ហាងចៅណៃទាំងអស់គ្នាគឺថាថ្ងៃនេះខ្ញុំមកណែនាំបងបងអំពីប្រភេទឈុតត្រីសាម៉ុនដែលយើងមានលក់នៅក្នុងហាងចៅណៃយើងផ្ទាល់តែម្ដងគឺថាមានច្រើនឈុតខ្លាំងមែនទែនសម្រាប់បងបងដែលគាត់ចង់ជ្រើសរើសយកទៅញ៉ាំនៅពេលឆ្លងឆ្នាំខាងមុខនេះគឺថាបងបងអាចជ្រើសរើសបានចាសម្រាប់ឈុតដំបូងនេះគឺថាមានឈុតត្រីសាម៉ុនចំនួនដល់12ខាំតែម្ដងបងបងចាហើយសម្រាប់តម្លៃគេវិញត្រឹមតែ7ដុល្លារចុច80សេនទេបងបងចាសម្រាប់ឈុតបន្ទាប់នេះវិញគឺត្រីសាម៉ុនសុទ្ធដូចគ្នាបងបង ប៉ុន្តែគេមានចំនួនដល់ទៅ3ខាំណាបងបងចាសម្រាប់តម្លៃគេគឺត្រឹមតែ10ដុល្លារចុច90សេនទេបងបងទាំងអស់គ្នាសម្រាប់មកដល់ឈុតបន្ទាប់នេះវិញគឺមានចំនួន2មុខតែម្ដងបងបងមានត្រីសាម៉ុនជាមួយនឹងអើយពងត្រីនីស៊ីនអញ្ចឹងណាបងបងចាសម្រាប់តម្លៃគេគឺត្រឹមតែ13ដុល្លារចុច8ទេហើយបងបងទទួលបានគ្រឿងគេមួយឈុតទៅទៀតបងបងចាសម្រាប់មកឈុតបន្ទាប់នេះវិញគឺថាឈុតយើងលក់ដាច់ប្រចាំហាងយើងតែម្ដងបងបងគឺថាឈុតត្រីសាម៉ុនសុទ្ធ ចំនួនកន្លះគីឡូផ្ទាល់ទៅតែម្ដងណាបងបងចាសម្រាប់តម្លៃគេគឺត្រឹមតែ18ដុល្លារចុច20ទេបងបងទាំងអស់គ្នាចាសម្រាប់មកដល់ខាងនេះវិញគឺសម្រាប់បងបងដែលគាត់ចង់ញ៉ាំជាមួយនឹងធូណាអញ្ចឹងណាគឺថាឈុតនេះយើងមានជាមួយនឹងត្រីសាម៉ុនលាយជាមួយនឹងត្រីធូណាផ្ទាល់តែម្ដងសម្រាប់តម្លៃគឺត្រឹមតែ15ដុល្លារចុច80សេនទេបងបងសម្រាប់ឈុតបន្ទាប់នេះវិញគឺថាសម្រាប់បងបងដែលគាត់ចូលចិត្តញ៉ាំជាមួយនឹងពងត្រីនីស៊ីនអញ្ចឹងណាចាឈុតនេះគឺថាត្រូវណាស់បងបងអាចជ្រើសរើសបាន មានជាមួយនឹងត្រីសាម៉ុនបូកជាមួយនឹងពងត្រីនីស៊ីនសម្រាប់តម្លៃគឺត្រឹមតែ16ដុល្លារទេបងប្អូនទាំងអស់គ្នាចាបន្តមកឈុតនេះទៀតសម្រាប់បងបងដែលគាត់ចង់ញ៉ាំជាមួយនឹងប្រភេទដៃមឹកអញ្ចឹងណាបងបងអាចជ្រើសរើសយកជាមួយនឹងឈុតនេះបានគឺថាយើងមានត្រីសាម៉ុនលាយជាមួយនឹងដៃមឹកផ្ទាល់តែម្ដងសម្រាប់តម្លៃវិញត្រឹមតែ17ដុល្លារទេបងបងហើយបងបងទទួលបានគ្រឿងចំនួនមួយសេតទៅតែម្ដងសម្រាប់ឈុតនេះគឺកាន់តែពិសេសទៀតហើយបងបងគឺថាបងបងទទួលបាន3មុខណាទទួលបានត្រីសាម៉ុនផងទទួលបានពងត្រីនីស៊ីនជាមួយនឹងធូណាទៀតបងបងចាសម្រាប់តម្លៃគេគឺត្រឹមតែ19ដុល្លារទេអ្វីដែលសំខាន់គឺបងបងទទួលបានឈុតគ្រឿងគេទៅមួយសេតដូចគ្នាចានេះខាងនេះវិញគឺថាសម្រាប់បងបងដែលគាត់ចង់ញ៉ាំជាមួយនឹងលិះអាទិចបងបងចាបងបងអាចទិញជាមួយនឹងឈុតនេះបានឈុតនេះគឺថាយើងមានជាមួយនឹងត្រីសាម៉ុនលាយជាមួយនឹងលិះអាទិចតតែម្ដងសម្រាប់តម្លៃត្រឹមតែ19ដុល្លារចុច90សេនទេបងបងទាំងអស់គ្នាចាម្ដងខាងនេះគឺជាប្រភេទឈុតធំរបស់យើងគឺឈុតត្រីសាម៉ុនសុទ្ធ1គីឡូផ្ទាល់តែម្ដងណាសម្រាប់តម្លៃគេគឺត្រឹមតែ35ដុល្លារទេបងបងគឺបងបងទទួលបានបន្លែហើយនឹងគ្រឿងគេទៅមួយឈុតដូចគ្នាហើយឈុតនេះគឺថាយើងលក់ដាច់ប្រចាំហាងតែម្ដងចាមកដល់ឈុតនេះក៏ឈុតធំដូចគ្នាដែរបងបងយើងមានជាមួយនឹងត្រីសាម៉ុនហើយលាយជាមួយនឹងពងត្រីនីស៊ីនផ្ទាល់តែម្ដងហើយបងបងទទួលបានគ្រឿងច្រើនមែនទែនតែម្ដងណាសម្រាប់ឈុតនេះហើយសម្រាប់តម្លៃគេវិញគឺត្រឹមតែ20ដុល្លារចុច70សេនទេបងបងទាំងអស់គ្នាបើសិនជាបងបងចង់បានជាប្រភេទឈុតត្រីសាម៉ុនស្រស់ស្រស់បងបងអាចធ្វើការកម្ម៉ង់បានពីហាងចៅណៃគ្រប់សាខាតែម្ដងអរគុណច្រើន។